តោះសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះយើងមកឆ្ងាំផុកឆៅជាមួយកសាំងរបស់យើងបងប្អូននេះគឺជាផុកឆៅរបស់យើងហ្នឹងហើយផុកធម្មជាតិសតបងប្អូនទាំងគ្នាហ្នឹងហើយម៉ែផ្ញើមកពីស្រុកឲ្យអញ្ចឹងណាផុកធ្វើខ្លួនឯងណានឹងតមកយើងមានកសាំងណាបងប្អូនទាំងគ្នានេះខ្ទឹមសយើងដំវាជាកប៉ាត់ស្ប៉ែតបែបហ្នឹងទៅស្រួលពេលយើងច្រាមទៅវាអត់ខ្ទាតចេញពីជ្រុញអញ្ចឹងណាហើយមានស្វាយអញ្ចឹងណាបងប្អូនអ្នកបន្ទាប់ញ៉ាំជាមួយប្រហុកចាំងសាំងរបស់យើងមានប្រសក់មានពោតប្រាំងមានថប់ស្រួយហើយមានសណ្តែកគួរបងប្អូនហើយនេះជីរបស់យើងសម្រាប់ដាក់ជាមួយប្រហុកបងប្អូនទាំងគ្នាឥឡូវចាំតិចទៀតចាំមើលអ្នកខ្ញុំច្រាមប្រហុកទាំងអស់គ្នាចាំមួយផ្លែសិនណាបងប្អូនឃើញតំណងខ្លាំងហើយបងប្អូនទៅមើលពេលយើងច្រាមហើយហត់តែតំណងខ្លាំងទេបងប្អូនហើយយើងមានម្ទេសមានអីចឹងបងប្អូនអរគ្នាយើងច្រាមជាមួយណារសជាតិវិញឈ្ងុយបងប្អូនក្លិនប្រហុកឈ្ងុយមកឥឡូវទីទៀតចាំយើងធ្វើទាំងអស់គ្នាណាបងប្អូនដល់គ្នាឥឡូវយើងចាប់ផ្ដើមច្រាមប្រហុកទៅបងប្អូនដងទិញដាក់ច្រាមបងប្អូនដល់គ្នាដាក់ខ្ទះដាក់ច្រឡំដាក់ខ្ទះបងប្អូនដាក់ចានដែកយើងពីក្រុមអញ្ចឹងពេលយើងច្រាមទៅកុំឲ្យខ្ទាតពីញ៉ៃប្រឡាក់អីចឹងបងប្អូនដល់គ្នាហ្នឹងហើយយើងច្រាមអញ្ចឹងឈ្ងុយហ្មងបងប្អូនចាំមកយើងដាក់ប៊ីចេងស្ករចូលជាមួយតែម្ដងទៅបងប្អូនទាំងគ្នាឲ្យវាចូលជាតិជាមួយប្រហុករបស់យើងប្រែយើងដាក់ប៊ីចេងយ៉ាងច្រើនតិចទៅតមកដាក់ស្ករសអញ្ចឹងច្រាមចូលឲ្យសព្វបងប្អូនមកយើងដាក់ខ្ទឹមសចូលច្រាមជាមួយប្រហុកអស់ទៅបងប្អូនរសជាតិឈ្ងុយបងប្អូនអរគ្នាផុកឈ្ងុយព្រោះផុកសេផុកយកមកពីផ្ទះអញ្ចឹងធ្វើខ្លួនឯងនិយាយទៅឈ្ងុយអត់ដាក់ថ្នាំអត់ដាក់អីទេបងប្អូនអរគ្នាផុកធម្មជាតិហ្មង
យើងច្រាបឲ្យរាងម៉ត់សិនណាបងប្អូនដល់គ្នាទៅយកដាក់កសាំងចូលបានដែរឥឡូវយើងចាប់ដាក់កសាំងចូលកសាំងរបស់យើងដាក់ប៉ុណ្្នេះសិនណាបងប្អូនចាំចូលចឹងទៅតំណងខ្លាំងមែនតែម្ដងសាំងដាក់ទៅអស់ទៅបងប្អូនហើយបន្ទាប់មកយើងដាក់ម្ទេសចូលម្ទេសមកច្រាបប្រហុកកូនបងប្អូនដល់គ្នាឥឡូវគិនតាមប្រហុកច្រាមសាំងរបស់យើងរាងម៉ត់ដែរឥឡូវយើងចាប់ដើមដាក់ជីអំវងចូលជីមបងហើយយើងច្រាមជាមួយប្រហុកឲ្យម៉ត់ដែរទៅជាតិខ្ញុំឡើងឈ្ងុយតែម្ដងបងប្អូនអរគ្នាហើយបងប្អូនតនេអីចឹងអាចច្រាមញ៉ាំបានណាបងប្អូនជិបជុំគ្រួសារអីចឹងទៅស្វាយមកកញ្ឆេងមកចលក់ឆ្ងាញ់បងប្អូន
ផុកយើងបានច្រាមហើយឥឡូវយើងចាប់ដើមដួសដាក់ចានអស់គ្នាបងប្អូនចានរបស់យើងដួសដាក់ចានមកបងប្អូនអស់គ្នាខ្ញុំឃើញតែតំណងខ្លាំងមែនតែម្ដងហើយច្រាមហើយយើងនៅសល់ញ៉ាំហើយនៅសល់អញ្ចឹងយើងនេះបងប្អូនមានគីឡូទូចមួយយើងច្រកចូលគីឡូទៅយើងញ៉ាំទុកញ៉ាំបានយូរទៀតយកខ្លះសេតកកទៅបងប្អូនដាក់នៅក្នុងធុងតកកតំណងខ្លាំងមែនតើបងប្អូនទាំងអស់គ្នាគឺតំណងខ្លាំងមែនតើហ្នឹងហើយបងប្អូនទាំងគ្នាផុកយើងបានដួសដាក់ចានហើយផុកចាំដាក់កសាំងរបស់យើងបងប្អូនឃើញតែតំណងខ្លាំងមែនតើហើយធុងក្លិនឡើងឈ្ងុយតែម្ដងបងប្អូនទាំងគ្នារសជាតិអែមហ្មងបងប្អូនអរគ្នាក្លិនឡើងឈ្ងុយតែម្ដងបងប្អូនចង់ហឹលថែមចង់ហឹលអីបងប្អូនអាចនិយាយមកទេដាក់ថែមបានបងប្អូនពេលយើងធ្វើហើយមើលតើអត់សូវហឹលអីចឹងណារសជាតិឈ្ងុយឆ្ងាញ់ខ្លាំងតែម្ដងហើយបងប្អូនទាំងគ្នាឥឡូវនាងខ្ញុំសូមអរគុណបងប្អូនទាំងគ្នាដែលតាមដាននាងខ្ញុំពីដើមរហូតដល់ចប់បងប្អូនទាំងគ្នានឹងឲ្យចាំបោកកសាំងរបស់យើងគឺធំក្លិនជួយឲ្យធានារសជាតិ